ចាសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាខណៈពេលនេះដែរនឹងខ្ញុំសូមលើកយកព័ត៌មានកំសាន្តមួយចាមានចំណងជើងថាសុកត្រីនាងកំពុងតែត្រូវគេចាប់អារម្មណ៍ជើងវែងវែងត្រឡូនដ៏ស្អាតរបស់នាងចាតារាចម្រៀងស្រីកញ្ញាសុកស្រីនាងចាកំពុងតែទទួលបានការចាប់អារម្មណ៍ពីមហាជនក្នុងពេលបច្ចុប្បន្នជាមួយនឹងការងារសិល្បៈនឹងចាធ្វើជាគណៈកម្មការនៅក្នុងកម្មវិធីដ៏ធំនៅក្នុងប៉ុស្តិ៍ហង្សមាសជាមួយគ្នានោះដែរតារាស្រីរូបនេះត្រូវបានគេសរសើរពីសម្រស់របស់នាងដែលមើលទៅចាស្អាតប្រំប្រៃវ័យក្មេងដដែលចាបើទោះបីជាអាយុរបស់នាងច្រើនក៏ដោយចាជាពិសេសគេសង្កេតឃើញថាសុកស្រីនាងមានចំណុចពិសេសមួយត្រង់ថានាងមានជើងស្រឡូនស្អាតខុសពីគេទោះបីជានាងមិនពាក់ស្បែកជើងកែងខ្ពស់ខ្ពស់ក៏ដោយមិនតែប៉ុណ្ណោះរូបថតរបស់នាងនីមួយនីមួយចានៅពេលបញ្ចេញជើងវែងវែងតែងតែត្រូវបានគេសរសើរជារឿយៗថាពិតជាចង់បានជើងស្អាតដូចជានាងខ្លាំងណាស់ហើយក្នុងនោះក៏មានមនុស្សមួយចំនួនបានគិតថានាងប្រើកម្មវិធីទាញជើងឲ្យស្រឡូនចាបានជាជើងវែងវែងយ៉ាងនេះតែតាមពិតជើងរបស់នាងគឺបែបនេះពីធម្មជាតិស្រាប់ចាគួបសំជាមួយកម្ពស់របស់នាងខ្ពស់ទៀតដូច្នេះវាមិនចម្លែកនោះទេដែលឃើញសម្រស់ជើងនាងចាមានភាពតាក់ទាញបែបនេះចាអញ្ចឹងតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណបងប្អូនទាំងអស់គ្នាចាជាចុងក្រោយសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តបន្ទាប់ពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា